កណាត់ណារបស់គេពាក់កណ្ដាលទៅនោះថ្ងៃបោះថ្ងៃយោហ្នឹងលើយោដាក់កមុកនោះកមុកយោអាកលុកយើងទីអូអាកមុកនេះបោះគេបាត់ហើយអាកលុកនោះបោះយើងកលុកអូនឹងវាលត្រីវាលឥន្ទ្រីនេះវាលឥន្ទ្រីThank you.
cái này 10 nửa tí cột.